អញ្ចឹងពេលដែលយើងអេតម៉ូសិនហើយអានេះលក្ខណៈចឹងថាអ៊ីមេសិនទៀតដូចនិយាយអ៊ីមេសិនហ្នឹងអូខេខ្ញុំទៅបកគ្លីបនិយាយនេះគឺនេះអ៊ីមេសិនវាផ្សេងទៀតឃើញអញ្ចឹងពេលដែលយើងអេតម៉ូសិនកុំចេញលក្ខណៈអញ្ចឹងយើងឃើញថាវាជាវាចេញលក្ខណៈអញ្ចឹងអូខេហើយបន្តមកទៀតយើងឃើញថាវាជាវាចេញលក្ខណៈអញ្ចឹងយើងឃើញថាវាមកគឺលេនីមកនេះកន្លែងម៉ូសិនអញ្ចឹងអានេះម៉ូសិនឥឡូវឧទាហរណ៍ខ្ញុំផ